สุดที่บองบนรอกเนี่ยคลิปดึงทาเน็ตฮอกเนี่ยมือวิดีโอบอต้องแบบคลิปชราญหายปันแต่ไพรนี้คลิปหนึ่งน้อมอารมณ์บองโอนแต่การบอดประสาททำไมพลายมุยได้คลิปต่อก็มันกลับจูบแต่ปีมุนมาได้กีรีรุมชีดำบนได้ระบายโดยสาสำรอธรรมเจียดดอตระกาวปันตายเมียนเรื่องราวและกำบังจิจรันได้มันต้อนเถือบานเลียตระบางไงนี้พิมพ์หนึ่งแจ้งรมเหล็กดำนาสองเพลงบอกต้องดอกออสชาระบอกขิมได้มันตรำแต่บานเคยเตะสเพียบดอกสระศาสตร์ปนอกเทแถมแต่งบานจูบหนึ่งเอาไว้ได้โอปิกาสวานตาเอาไว้เตอเจียเทียบธิดาปริพนมได้ขิมจองสำดาวดอลตาดำนาระบอกเยิงหนึ่งจูบอุปสรรคเอาไว้คละสมตามดานต่างออดแง่ขิมสังคมถ่ายวิดีโอนี้หนึ่งดอลเตียงจำเนดังหนึ่งกากำสานดอลบังโอนกรุบรุบสุดโดยบองบโอนทั้งไงนี้ขยมปิดจีรมเพิบครั้งนะปรูยืนหนึ่งเจนดำนาแต่บอสตองเนื้อดำบอลกีรีรุงขยมบานเตรียมคลวนรุ่ยรอลหายแทงสัมพิรักหนึ่งสมาร์ทเดย์สองเพลงกาบอสตองมันแมนกรอนตาจิกาเด็กนูตองบนนอเตวีจีเอากะมุ้ยดำไปพได้คลวนบีพีบอูอในตีกรงหายชอบตำแหน่งตำนงจมวยธรรมเจียดขยมบานเรียบจอมอุปกรณ์สำคัญโดยจีตองทุนหนึ่งอากาศเทียดทองเกงได้ก็กระไดอุปกรณ์จำเอินอาหารหนึ่งจีพิเศษกาเมลากอกขยมดำไปจับยกกรุบติดตะเพียบดอกสระสาดขยมสำคัญท่าดำนานี้หนึ่งไปดอในบทพิสาวมันอาจบำพลิดบานการเรียบจอมทุกจิมุนคือสำคัญนะดำไปเทเนียบานในสวัสดิเทียบหนึ่งเพียบเงี้ยสรวงคลั่งอำลงเปือบอตองขยมบานปีนิดมือกาพีกออากาศเทียดหนึ่งเดิงทายบนี้หนึ่งตระเจียกบันเตกโดยฉะนั้นขยมบานเตรียมสำเร็จบำเปียกก็กระดาวประทามอาเลนี่ยืงกำปงทัวดำนาเฉพาะตะการกิริรมให้พลูปิดจีสรอสอาดเฮาบริยากะก่อจับดามตระเจียจึงมุนได้ขยมปิดจีโจจัดการทัวดำนาประเภทนี้นะพรูวีอนุญาตเอายืงสันจึงกึดอำปีเอาไว้จุงเมงคลูนกิริรมคือจีทานสัวเปิดสำหรับเนโจจัดทอมิเจียดได้สมโบตัวดอยเปรยเชอเคียวสงัดตึกทะเลหนึ่งจอลอากาศบริสุทธิ์คริมพลับมอกที่นี้ชราวดองให้ปันตายรอเปลี่ยนมอกดองยมแต่งแต่เมียนอารามแปลกหนึ่งรมเพิบชนิดสำเลงสัตว์บักซีสไลปีจำไงพร้อมแต่งเคลื่อนได้ซ้ำลีลอมจะมือเคลื่อนกาเปรยถวยจัดเขียมสงบยืนหนึ่งจำนายเปประมาณจีปีมองเตียดเติบตะดอลตีตังบอสตองไฟยืงตีบรรจบยืนบานโมดาลเฮ้ยนี่เจกลายได้ยืนหนึ่งบอตองยบนี่เมื่อตะจุงเว้นบองโกอนแต่สพิวปิดจีออสชาร์แมนเทนขชาลอากาศก็ตระจักสระสายขยมเจอรือตีตังนี้โดยซาแต่เวียเมียนพิบสงบสงัดหนึ่งเมียนแต่สพิวสระสรัดอ่ำดอยดามเชือทมได้พดอลเหมือนลบหนึ่งอารามก็กระดาวขยมแต่งแต่ยืดท่าการเจอรือตีตังล้อคือสำคัญนะสำหรับการบอตองประกอบโดยภาษกเพียบขยมบ้านเป็นเน็ตมือใดท่าเสมอล้อหนึ่งมีนทมอหรือไม่เชื่อมุดสรุยได้ละอายทั่วคอยตองลายขยมเป็ดจีเป็นเจ็ดหนึ่งกระแลงนี้ครั้งนะเวโดยจีปีพบมวยเส้งเตียดได้เนื้อง่ายปีเพียบอูอในตีกรงอาเลนี่ดอลไปเรียบจำตองเลยสำหรับแนะแนมันทลอบบอสตองการเรียบจำต้องไปชีมือตื่นสมุกสมางเป็นใต้ตามปัดเวียเมียนเพียบงี้สรัวประสันใบยังดังปีระบีบขิงนึ่งปังหันปีจำเฮียนนีมวยไอบังบวนมือดำบวงยังเตาเลียดต้องเลยเลือได้เรียบเสมอบรรตัวม็อบตำลังบังกูลต้องให้จงกร้อยเตียงซ้ายเอาต้องตึงล้อดำใบทุนหนึ่งเจ้าการเรียบจำต้องไอบานตรำเต้าคือสำคัญนะดำใบเทเนียสวัสดิเพียบหนึ่งผาสุขเพียบเนเปยบเคียงแตงตายจำนายเปบันติกดำใบเรียบจำไอบานละเอ็ดละตอนปลุกขยมมันจองเมียนปัญหาไว้เนเปยบเลยบรรทอปีเรียบจำต้องห้อยขยมหนึ่งเรียบจำกันแรงสำหรับจำอันอาหารหนึ่งตีตั้งองกุยเลงบรรทอปีเรียบจอมกันแรงบอตองรูจร้อลคนึงหนึ่งดาเลงกำซานบันติกในจุ่มวิงนี่ดำใบสรบโยกบาริกาหนึ่งแสวงโยลพีทอมาจีดเมื่อเตยลามเชื้อทมแตงนี่เวียเปิดจีออสจาเมนแตนขมิ้งแตงแต่พยักเผาจำปูเพียบสมโบแบบในจีวะจำรุเนื้อขนมเปรย์กิริรมมีนรกจีดพลายจีจรานประเภทได้เยื้องมันทลอบเคยเนติกรงสำเลงสัตว์สลาบยมเลี้ยลำหนึ่งสำเลงจ่อเบาะรุมหายเทื่อไอเคียงเมียนอารมณ์ถาโดยจีกำปงสทึกในขนมเรืองนิเตียนกาดาเลงขนมเปรย์มันตรำไตช่วยเอาเยืองสระสายบนนอเตแถมถึงช่วยเอาเยืองบานเรียนโซดปีทอมเจียดบานจรานเตียดพองขยำแต่งไตปราบครวนแองทาการวนเนอกระแบทอมเจียดคือจีเรืองดอละอ๋อบมพอดมวยขนมชีวิตเปลนี้ดอลมองอาหารเปลเงียดให้ขยมบานเตรียมเกลืองซ้อมสามัญบนใต้ไอจำเอินเจียมุกมะโฮบดอยชงุยชงานมวยกาจำเอินอาหารเนื้อคางกราวเพียขนมปริยากัสทอมเจียดแบบนี้ปิดทีเมียนรูเจียดพลายข้อพิธรรมดาขยมกำปงจำเอินใส่อังจีมวยบรรลัยสระคลื่นชงุยระบาใส่อังแดเลียลอมจีมวยคลื่นปรีพนมปิดทีทัวไอขยมเคลียนครั้งนะกาจำเอินอาหารเนื้อกันไหลบอตองก็จีพลายมวยดอสำคัญในบอดพิสอดบอตองพรองได้วีอนุญาตเอายืนพังหารปีเพียบชนัยประเด็ดระเบายืนให้เรียบจอมอาหารได้ยังโจดจัดโดยครวนเอง
ខ្ញុំសង្ឃឹមថាម្ហូបនេះនឹងមានរសជាតិឆ្ងាញ់ដោយក្លិនរបស់វាដែរ បន្ទាប់ពីទទួលទានអាហារពេលល្ងាចរួចរាល់ខ្ញុំបានអង្គុយក្បែរភ្លើងបោះតង់ហើយសម្លឹងមើលទៅមេឃយប់នេះពិតជាមានផ្កាយច្រើនណាស់ខ្ញុំពិតជាកម្របានឃើញទស្សនភាពបែបនេះណាស់នៅទីក្រុងការអង្គុយក្បែរភ្លើងស្ដាប់សំឡេងធម្មជាតិនិងសម្លឹងមើលផ្កាយពិតជាធ្វើឲ្យចិត្តខ្ញុំស្ងប់និងបានគិតពិចារណាបានច្រើនវាជាពេលវេលាដ៏ល្អឥតខ្ចោះដើម្បីសម្រាកកាយនិងលំហែអារម្មណ៍សំឡេងសត្វលើតយំពីចម្ងាយធ្វើឲ្យខ្ញុំកាន់តែមានអារម្មណ៍ថាខ្លួនឯងពិតជាតូចពន់ល្អិតនៅក្នុងពិភពធម្មជាតិដ៏ធំធេងនេះខ្ញុំតែងតែជឿថាការចំណាយពេលជាមួយធម្មជាតិគឺជាការព្យាបាលដ៏ល្អបំផុតសម្រាប់ប្រលឹង នៅពេលដែលយប់កាន់តែជ្រៅទឺៗបរិយាកាសក៏កាន់តែស្ងប់ស្ងាត់ប៉ុន្តែខ្ញុំក៏ចាប់ផ្ដើមឮសំឡេងចម្លែកពីក្នុងព្រៃផងដែរមិនមែនជាសំឡេងសត្វទូទៅទេតែជាសំឡេងដូចជាមានអ្វីមួយកំពុងគំរើកយឺតឬសំឡេងខ្សឹបខ្សៀវដែលស្ទើរតែលឺខ្ញុំមិនប្រកាសថាជាសំឡេងអ្វីនោះទេតែវាធ្វើឲ្យខ្ញុំមានអារម្មណ៍ប្លែកខ្ញុំដឹងថាព្រៃតែងតែមានអាថ៌កំបាំងរបស់វាប៉ុន្តែសំឡេងយប់នេះខុសពីធម្មតាតើអាចជាសត្វព្រៃឬអាចជាអ្វីផ្សេងខ្ញុំព្យាយាមរកប្រភពសំឡេងប៉ុន្តែដោយសារតែវាងងឹតពេកខ្ញុំមិនអាចមើលឃើញអ្វីបានច្បាស់ឡើយខ្ញុំគ្រាន់តែមានអារម្មណ៍ថាមានអ្វីមួយយ៉ាងនៅទីនោះវាធ្វើឲ្យរោមព្រឺព្រាតបន្តិចប៉ុន្តែក៏រំភើបចង់ដឹងផងដែរ រុនសួស្ដីបងប្អូនយប់មិញខ្ញុំបានគេងលក់យ៉ាងស្កប់ស្កល់បើទោះបីជាមានសំឡេងចម្លែកខ្លះក៏ដោយព្រឹកនេះខ្យល់អាកាសពិតជាបរិសុទ្ធនិងត្រជាក់ស្រស់ស្រាយខ្លាំងណាស់ព្រះអាទិត្យចាប់ផ្ដើមរះហើយពន្លឺព្រះអាទិត្យបានចាំងឆ្លងកាត់មេឃឈើធំបង្កើតបានជាទេសភាពដ៏អស្ចារ្យការក្រោកពីព្រឹកនៅក្នុងធម្មជាតិបែបនេះពិតជាផ្ដល់កម្លាំងចិត្តនិងថាមពលវិជ្ជមានពេញមួយថ្ងៃខ្ញុំតែជឿថាការចាប់ផ្ដើមថ្ងៃថ្មីជាមួយធម្មជាតិគឺជាការចាប់ផ្ដើមដ៏ល្អបំផុតខ្ញុំមានអារម្មណ៍ថាខួរក្បាលរបស់ខ្ញុំបានស្រក់ស្រាយហើយគំនិតរបស់ខ្ញុំក៏កាន់តែច្បាស់ខ្ញុំក៏មានអារម្មណ៍រំភើបបន្តិចដែរព្រោះខ្ញុំមិនទាន់ដឹងថានឹងមានអ្វីកើតឡើងនៅថ្ងៃនេះទេ ខ្ញុំកំពុងរៀបចំអាហារពេលព្រឹកហើយក៏សម្រេចចិត្តដើរទៅរកមើលប្រភពទឹកស្អាតបន្តិចស្រាប់តែខ្ញុំបានប្រទះឃើញស្ត្រីចំណាស់ម្នាក់កំពុងអង្គុយស្ងៀមនៅក្រោមដើមឈើធំមួយក្បែរទឹកធ្លាក់តូចមួយខ្ញុំមិនដែលឃើញគាត់ពីមុនមកទេហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគាត់មើលទៅមានភាពស្ងប់ស្ងាត់និងពោពេញដោយប្រាជ្ញាគាត់ស្លៀកពាក់បែបសាមញ្ញប៉ុន្តែមានភាពទន់ភ្លន់ខ្ញុំមានអារម្មណ៍ថាគាត់ដូចជាផ្នែកមួយនៃព្រៃនេះខ្ញុំមានអារម្មណ៍ថាគាត់ប្រៀបដូចជាទិមដៃថៃរក្សាទីនេះខ្ញុំមិនហ៊ានចូលទៅជិតភ្លាមទេព្រោះខ្លាចរំខានគាត់ប៉ុន្តែខ្ញុំក៏ចង់ដឹងចង់ឮផងដែរនេះពិតជាបទពិសោធន៍ដែលមិននឹកស្មានដល់ខ្ញុំបានសម្រេចចិត្តដើរចូលទៅជិតគាត់ដោយប្រយ័ត្នប្រយែងហើយចាប់ផ្ដើមសន្ទនាដោយការគោរពអរុនសួស្ដីលោកយាយខ្ញុំបាទមកបោះតង់នៅទីនេះក្បែរនេះខ្ញុំពិតជាមិនបានចាប់អារម្មណ៍ថាមានលោកយាយនៅទីនេះសោះគាត់ងាកមកញញឹមដាក់ខ្ញុំដោយស្នាមញញឹមដ៏កក់ក្ដៅវាជាស្នាមញញឹមដែលពោពេញដោយក្តីមេត្តានិងប្រាជ្ញាខ្ញុំមានអារម្មណ៍ថាគាត់មិនមែនជាមនុស្សធម្មតាទេគាត់មានអ្វីមួយយ៉ាងដែលពិសេសគាត់បានឆ្លើយតបមកខ្ញុំដោយសម្ដីស្រទន់អរុនសួស្ដីក្មួយខ្ញុំរស់នៅទីនេះយូរហើយខ្ញុំមិនចង់រំខានអ្នកណាម្នាក់ទេខ្ញុំគ្រាន់តែមកអង្គុយមើលធម្មជាតិប៉ុណ្ណោះការឆ្លើយតបរបស់គាត់ធ្វើឲ្យខ្ញុំកាន់តែមានអារម្មណ៍កក់ក្ដៅនិងចង់ស្វែងយល់ពីគាត់បន្ថែមទៀតខ្ញុំបានអង្គុយក្បែរគាត់ហើយសួរនាំពីជីវិតរស់នៅរបស់គាត់បានប្រាប់ខ្ញុំថានាងរស់នៅទីនេះតាំងពីក្មេងហើយបានរៀនសូត្រពីធម្មជាតិជាច្រើនគាត់បានបង្ហាញខ្ញុំពីរុក្ខជាតិឱសថប្លែកៗជាច្រើនប្រភេទដែលដុះនៅក្នុងព្រៃនេះហើយពន្យល់ពីអត្ថប្រយោជន៍របស់វារុក្ខជាតិទាំងអស់នេះសុទ្ធតែមានតម្លៃក្មួយវាជាអំណោយពីធម្មជាតិយើងត្រូវថែរក្សាព្រៃឈើឲ្យបានល្អព្រោះព្រៃគឺជាជីវិតរបស់យើងសម្លេងរបស់គាត់ពិតជាមានអានុភាពហើយការបង្រៀនរបស់គាត់ពោពេញដោយអត្ថន័យខ្ញុំមានអារម្មណ៍ថាបានរៀនសូត្រច្រើនណាស់ពីគាត់ក្នុងរយៈពេលដ៏ខ្លីនេះគាត់បានរៀបរាប់ពីរបៀបដែលព្រៃនេះបានផ្ដល់ទីជម្រកអាហារនិងថ្នាំសម្រាប់មនុស្សនិងសត្វជាច្រើនចំនួនមកហើយបន្ទាប់ពីនិយាយគ្នាបានបន្តិចគាត់ក៏បានស្នើឲ្យខ្ញុំដើរតាមគាត់ចូលទៅក្នុងព្រៃគាត់បាននាំខ្ញុំទៅកាន់ផ្លូវលះកំបាំងមួយដែលខ្ញុំមិនធ្លាប់ស្គាល់ពីមុនមកផ្លូវនោះបាននាំយើងទៅកាន់ទឹកធ្លាក់ដ៏ស្រស់ស្អាតមួយដែលលាក់ខ្លួននៅកណ្ដាលព្រៃនេះជាកន្លែងដែលខ្ញុំតែងតែមកលំហែអារម្មណ៍នៅពេលដែលខ្ញុំមានទុក្ខឬចង់ស្វែងរកភាពស្ងប់ស្ងាត់គាត់បាននិយាយទឹកធ្លាក់នោះហូរចុះមកយ៉ាងត្រជាក់ស្រស់ស្រាយហើយពន្លឺព្រះអាទិត្យចាំងឆ្លងកាត់ស្លឹកឈើ
បង្កើតបានជាទេសភាពដ៏គួរឲ្យទាក់ទាញខ្ញុំពិតជាភ្ញាក់ឲ្យយ៉ាងខ្លាំងចំពោះសម្រស់ធម្មជាតិដែលលាក់កំបាំងបែបនេះវាជាកន្លែងដែលពោពេញទៅដោយភាពអាថាកំបាំងនិងសន្តិភាពខ្ញុំមានអារម្មណ៍ថាគាត់ពិតជាទេពធីតាព្រៃពីនំមែន យានបានអង្គុយក្បែរទឹកធ្លាក់ហើយគាត់បានបន្តចែករំលែកនៅចំណេះដឹងរបស់គាត់អំពីធម្មជាតិបង្រៀនយើងឲ្យចេះអត់ធ្មត់ឲ្យចេះសាមគ្គីគ្នានិងឲ្យចេះគោរពជីវិតទាំងអស់យើងទាំងអស់គ្នាគឺជាផ្នែកមួយនៃធម្មជាតិយើងមិនអាចរស់នៅដោយគ្មានវាបានទេពាក្យសម្ដីរបស់គាត់បានដក់ជាប់ក្នុងអារម្មណ៍ខ្ញុំយ៉ាងខ្លាំងគាត់បានបញ្យល់ពីរបៀបដែលអ្វីទាំងអស់នៅក្នុងព្រៃនេះមានទំនាក់ទំនងគ្នាទៅវិញទៅមកហើយថាការបំផ្លាញផ្នែកណាមួយនឹងប៉ះពាល់ដល់ផ្នែកផ្សេងទៀតខ្ញុំមានអារម្មណ៍ថាគាត់បានបញ្ហាផ្លូវឲ្យខ្ញុំយល់ដឹងកាន់តែស៊ីជម្រៅអំពីពិភពលោកការសន្ទនាជាមួយគាត់ពិតជាបានផ្លាស់ប្ដូរទស្សនៈរបស់ខ្ញុំទៅលើការរស់នៅខ្ញុំគិតថាខ្ញុំពិតជាសំណាងណាស់ដែលបានជួបគាត់ ខ្ញុំបានអញ្ជើញគាត់ឲ្យទទួលទានអាហារពេលព្រឹកជាមួយខ្ញុំយើងបានអង្គុយញ៉ាំនំប៉ាងនិងកាហ្វេជាមួយគ្នាដ៏រីករាយក្មួយពិតជាចិត្តល្អណាស់គាត់បានអីធម្មជាតិក៏ចិត្តល្អដូចក្មួយដែរឲ្យតែយើងចេះថែរក្សាវាការចែករំលែកអាហារជាមួយគាត់នៅកណ្ដាលព្រៃបែបនេះពិតជាមានន័យខ្លាំងណាស់សម្រាប់ខ្ញុំវាជាសញ្ញានៃការតក់ចង់និងការគោរពគ្នាទៅវិញទៅមកខ្ញុំបានរៀបរាប់ពីការងាររបស់ខ្ញុំនិងអ្វីដែលខ្ញុំស្រឡាញ់បំផុតក្នុងការចែករំលែករឿងរ៉ាវបោះតង់ទៅកាន់សាធារណជនគាត់បានស្ដាប់ដោយយកចិត្តទុកដាក់ហើយញញឹមខ្ញុំមានអារម្មណ៍ថាគាត់គឺជាមនុស្សម្នាក់ដែលពិតជាយល់ពីសារៈសំខាន់នៃការរស់នៅដោយសាមញ្ញនិងការគោរពធម្មជាតិ ដល់ពេលដែលខ្ញុំត្រូវនិយាយលាគាត់ហើយខ្ញុំមានអារម្មណ៍រំជួលចិត្តយ៉ាងខ្លាំងខ្ញុំបាទសូមថ្លែងអំណរគុណលោកយាយយ៉ាងជ្រាលជ្រៅចំពោះចំណេះដឹងនិងពេលវេលាដ៏មានតម្លៃដែលលោកយាយបានចែករំលែកខ្ញុំពិតជាមិនអាចបំភ្លេចបទពិសោធន៍នេះបានឡើយគាត់បានញញឹមដាក់ខ្ញុំម្ដងទៀតហើយនិយាយថាក្មួយសូមចងចាំថាធម្មជាតិតែងតែរងចាំយើងជានិច្ចឲ្យតែយើងចេះបើកចិត្តទទួលយកវាពាក្យសម្ដីរបស់គាត់នៅតែដក់ជាប់ក្នុងចិត្តខ្ញុំមានអារម្មណ៍ថាខ្ញុំមិនបានត្រឹមតែបោះតង់ប៉ុណ្ណោះទេតែខ្ញុំបានរកឃើញមេរៀនជីវិតដ៏មានតម្លៃមួយការជួបគាត់ពិតជាបានផ្លាស់ប្ដូរទស្សនៈរបស់ខ្ញុំជាច្រើនខ្ញុំបានសន្យានឹងខ្លួនឯងថានឹងត្រឡប់មកទីនេះវិញនៅពេលណាមួយ បន្ទាប់ពីនិយាយលាគាត់រួចខ្ញុំក៏បានដើរត្រឡប់មកកន្លែងបោះតង់វិញដោយទឹកមុខគិតគូរការជួបទេពធីតាព្រៃព្រំពិតជាបានបន្សល់ទុកនូវចំណាប់អារម្មណ៍យ៉ាងជ្រាលជ្រៅសម្រាប់ខ្ញុំមានអារម្មណ៍ថាខ្ញុំបានរៀនសូត្រច្រើនជាងការរំពឹងទៅទៀតខ្ញុំបានយល់ពីសារៈសំខាន់នៃការគោរពធម្មជាតិការរស់នៅដោយសាមញ្ញនិងការស្វែងរកសន្តិភាពនៅក្នុងខ្លួនឯងនេះមិនមែនគ្រាន់តែជាការបោះតង់ធម្មតាទេវាគឺជាដំណើរនៃការស្វែងរកខ្លួនឯងនិងការយល់ដឹងពីពិភពលោកជុំវិញខ្លួនខ្ញុំនឹងយកមេរៀនទាំងនេះទៅអនុវត្តក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំវាពិតជាបទពិសោធន៍ដ៏អស្ចារ្យដែលខ្ញុំនឹងមិនអាចបំភ្លេចបានឡើយខ្ញុំនឹងចែករំលែករឿងនេះទៅកាន់មិត្តភ័ក្តិនិងអ្នកគាំទ្ររបស់ខ្ញុំឥឡូវនេះដល់ពេលត្រូវរៀបចំអ៊ីវ៉ាន់និងត្រៀមខ្លួនចេញដំណើរហើយខ្ញុំតែងតែប្រកាន់ខ្ជាប់នៅគោលការណ៍មិនបន្សល់ទុកអ្វីក្រៅពីស្នាមជើងនៅក្នុងព្រៃខ្ញុំបានរើបំរាស់តង់សម្អាតសម្រាមទាំងអស់ដែលខ្ញុំបានប្រើប្រាស់ហើយទុកកន្លែងនេះឲ្យនៅស្អាតដូចដើមការធ្វើបែបនេះគឺសំខាន់ណាស់ដើម្បីការពារបរិស្ថាននិងធានាថាអ្នកជំនាន់ក្រោយក៏អាចរីករាយនឹងសម្រស់ធម្មជាតិបានដែរខ្ញុំបានពិនិត្យមើលគ្រប់ជ្រុងទាំងអស់ដើម្បីឲ្យប្រាកដថាគ្មានសម្រាមតូចមួយសូម្បីតែបន្តិចក៏នៅសេសសល់ដែរខ្ញុំមានអារម្មណ៍ថាខ្លួនខ្ញុំពិតជាមានមោទកភាពដែលបានចូលរួមចំណែកក្នុងការថែរក្សាធម្មជាតិនេះគឺជាទំនួលខុសត្រូវរបស់មនុស្សគ្រប់គ្នាដំណើរផ្សងព្រេងរបស់យើងនៅគិរីរម្យបានចប់ហើយខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ចំពោះអ្វីដែលយើងបានជួបប្រទះការជួបទេពធីតាព្រៃភ្នំបានផ្ដល់ឲ្យខ្ញុំនូវបទពិសោធន៍ដ៏មានតម្លៃនិងមិនអាចបំភ្លេចបានខ្ញុំសូមថ្លែងអំណរគុណដល់ព្រៃគិរីរម្យដែលបានផ្ដល់នូវភាពស្រស់ស្អាតសន្តិភាពនិងមេរៀនជីវិតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាក៏បានទទួលយកអ្វីមួយពីវីដេអូនេះផងដែរសូមចងចាំថាធម្មជាតិគឺជាផ្ទៃទី2របស់យើងដូច្នេះសូមថែរក្សាវាឲ្យបានល្អខ្ញុំនឹងត្រឡប់មកទីនេះវិញនៅពេលណាមួយហើយខ្ញុំក៏សូមនឹងទឹកចិត្តឲ្យអ្នកទាំងអស់គ្នាមកទស្សនាទីនេះផងដែរខ្ញុំសង្ឃឹមថាវីដេអូបោះតង់នៅគិរីរម្យបទពិសោធន៍អស្ចារ្យជួបទេពធីតាព្រៃភ្នំនេះបានផ្ដល់នូវភាពរីករាយនិងចំណេះដឹងថ្មីៗដល់បងប្អូនទាំងអស់គ្នាការបោះតង់មិនមែនគ្រាន់តែជាការកម្សាន្តប៉ុណ្ណោះទេ
តែវាជាការផ្សងព្រេងដែលផ្លាស់ប្ដូរជីវិតសូមកុំភ្លេចចុច like share និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំរងចាំជួបគ្នានៅដំណើរផ្សងព្រេងបន្តសូមអរគុណ